តស្រីជនជាទីមេត្រីនៅថ្ងៃសុក្រសប្តាហ៍នេះអ្នកនាំពាក្យសេតាវីមានបាននិយាយថាអារ៉ាប៊ីសាអូឌីតរេសាការជួលដំណឹងដល់សហរដ្ឋអាមេរិកជានិច្ចជុំវិញកិច្ចចរចាជាមួយអ៊ីរ៉ង់នេះបតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP អ្នកនាំពាក្យសេតាវីមានលោកជុនខប៊ីបាននិយាយថាអារ៉ាប៊ីសាអូឌីតបានរេសានឹងការជួលដំណឹងដល់សហរដ្ឋអាមេរិកជានិច្ចជុំវិញនឹងកិច្ចចរចាជាមួយនឹងអ៊ីរ៉ង់ស្ដីពីការបង្កើតទំនាក់ទំនងការទូតនឹងគ្នាឡើងវិញប៉ុន្តែសហរដ្ឋអាមេរិកមិនបានចូលរួមដោយផ្ទាល់នោះទេនេះបតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី11ខែមីនាឆ្នាំ2023នៅឯសន្និសីទសារព័ត៌មាននៅថ្ងៃសុក្រសប្តាហ៍នេះលោកជុនខប៊ីបានគូបញ្ជាក់ដូចនេះថាអារ៉ាប៊ីសាអូឌីតបានរេសាការជួលដំណឹងដែលយើងជនិតអំពីកិច្ចចរចានេះប៉ុន្តែយើងមិនបានចូលរួមដោយផ្ទាល់នោះឡើយអ្នកនាំពាក្យរំនេះបានបន្ថែមថាសេតាវីមានជឿជាក់ថាសម្ពាធពីខាងក្រៅនិងខាងក្នុងនោះរួមមានទាំងសមត្ថភាពកំញោញរបស់អារ៉ាប៊ីសាអូឌីតប្រឆាំងនឹងការវាយប្រហារពីអ៊ីរ៉ង់និងកូនអុករបស់ពួកគេគឺជាមូលហេតុជំរុញឲ្យអ៊ីរ៉ង់ត្រឡប់មករកតុកចរចាដោយឡែកជំវិញនឹងការធ្វើឲ្យទំនាក់ទំនងរវាងអ៊ីស្រាអែលនិងអារ៉ាប៊ីសាអូឌីតត្រឡប់ទៅរកភាពប្រក្រតីឡើងវិញលោកចាញ់ខប៊ីបានអះអាងថាមិនទាន់មានភាពច្បាស់លាស់នោះទេតែលោកថាសហរដ្ឋអាមេរិកបន្តគាំទ្រដល់ការធ្វើឲ្យប្រសើរឡើងនៃទំនាក់ទំនងរវាងប្រទេសទាំងពីរក៏បញ្ជាក់ផងដែរថាប្រព័ន្ធផ្សព្វផ្សាយរដ្ឋអ៊ីរ៉ង់នៅថ្ងៃសុក្រសប្តាហ៍នេះបានរាយការណ៍ថាប្រទេសអ៊ីរ៉ង់និងអារ៉ាប៊ីសាអូឌីតបានឯកភាពគ្នាទៅលើការបង្កើតទំនាក់ទំនងការទូតឡើងវិញហើយគ្រោងនឹងបើកស្ថានទូតឡើងវិញនៅក្នុងរយៈពេល2ខែខាងមុខកិច្ចព្រមព្រៀងគ្នានេះសម្រាប់បាននៅឯកិច្ចប្រជុំនៅក្នុងទីក្រុងប៉េកាំងកាលពីថ្ងៃសុក្រទី10ខែមីនាប្រព័ន្ធផ្សព្វផ្សាយរដ្ឋអ៊ីរ៉ង់ក៏បានបង្ហោះនៅរូបភាពជាច្រើនសន្លឹកនិងវីដេអូផងដែរដែលបង្ហាញអំពីជំនួបរវាងលេខាធិការកម្ពុជាក្រុមប្រឹក្សាសន្តិសុខជាតិអ៊ីរ៉ង់លោកអាលីសាំខានីជាមួយនឹងទីប្រឹក្សាសន្តិសុខជាតិអារ៉ាប៊ីសាអូឌីតលោកមូសាត់ប៊ីនម៉ាហាម៉ាន់អាល់អៃបានក្រោមការសម្របសម្រួលរបស់លោកវ៉ាងយីមន្ត្រីការទូតកម្ពុជាខាងប្រព័ន្ធផ្សព្វផ្សាយអារ៉ាប៊ីសាអូឌីតក៏បានទទួលស្គាល់ពីកិច្ចព្រមព្រៀងខាងលើផងដែរជាមួយនឹងការសង្កត់ធ្ងន់ថាប្រទេសទាំងពីរបានឯកភាពគ្នាទៅលើការគោរពអធិបតេយ្យនិងមិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងគ្នាទៅវិញទៅមកអារ៉ាប៊ីសាអូឌីតនិងអ៊ីរ៉ង់បានផ្ដាច់ទំនាក់ទំនងការទូតនឹងគ្នានៅក្នុងឆ្នាំ2016បន្ទាប់ពីក្រុមបាតកោអ៊ីរ៉ង់ដុតបំផ្លាញនៅស្ថានទូតអារ៉ាប៊ីសាអូឌីតនៅក្នុងប្រទេសអ៊ីរ៉ង់ជាការសងសឹកទៅនឹងអាញាធរទីក្រុងរីយ៉ាតដែលបានកាត់ទោសប្រហារជីវិតបុព្វជិតស៊ីអ៊ីតដ៏មានឥទ្ធិពលម្នាក់បុរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ